ရေဒီယိုတန်လင်းထိုင်းရဲ့မွန်ပါတာအစီအစဉ်ကိုစတင်တော့မှာဖြစ်ပါတယ်။ဒီကနေ့ထုတ်လွှင့်မဲ့အစီအစဉ်တွေကိုမွန်ပါတာနဲ့တင်ဆက်သွားမှာဖြစ်ပါတယ်။မင်္ဂလာအောင်နှုတ်ခတ်ကြည့်ကြံပလိုက်ရမ်းဆိုင်ရေဒီယိုဆောင်လွန်ထိုင်းနော်။ပွေတော့ပတ်တော်ပန်းနာကောပရိုင်းဖေစာမွန်မမဲမငေါ်တော့မေတော်ရအောင်။ပဒိုကောင်ကီတောက်ဖေဖော်ရီစမုတ်ငိုဘိုင်ဆွန်စနမ်ခရစ်ဘန်ဂိဘာချူပူငိုဟိုင်ဆောအတိဂျွန်စဝကဲပတန်တဘာကောပရိုင်ကဲလကราวအကောပရိုင်ဒိန်စအိုင်နေနေတောကောပွေတောက်ပတန်တဘာကောနာရုံမေတောရာနိုជីဂျွန်ဖေဆာမွန်ရေဒီယိုဆောင်လွန်ထိုင်းတော့ကောလမဲငုံအခွင့်နေမွန်ကြာလူကြိုင်စုံငောအရာနယ်ဒီဘာဂျုံမနေကေကောအရာနယ်ဒီပို့ဂျုံမနေပဒိုလပေါကြာဂျုံလေးကြာရာမိတာစောပေါတဆမပေါပူမီကဟတ်စကောပကလန်ဆောတာမန်ရာအူဝေတောမေတောရာပဒဝတိကြံဖေစာမုံရေဒီယိုဆောင်လွန်ထိုင်းအခွင့်ပြုရမ်းဆိုင်ကြိုင်းစငွန်နကဒေဟနုပိုပတိုက်ကဆောင်တော်ညီသေးစပတိုင်ငိမ်တက်ကရက်တဲတမွန်ကလင်ကောက်ချရန်မနိုင်အလိမ်ဒိုင်ပလရုံကဒပ်စကပနန်ဟောင်းပဒဝတဝရဒိမုံပရင်ဆိုင်ချောကဥဘူမိုင်တောက်ဖလိုင်းတန်ကလင်းစတက်တက်ဘွင်ဟနုတန်ချနုံကောင်စီပနန်တော်ညပလောင်ပတန်ဟောက်ဒိန်စအိုင်တောသွားကဲတတော်လိုင်းကောခခွေကလိမန်ကောမောကရုံပရိုင်ဒိန်စအိုင်နေနေတောကောကဲကလန်းဆောက်တာအမေတော်ရောအချီချွန်ဝနောက်ကောအိုဝဲတော်ကောဆုံအားတော်ပတန်တဘာနကရုံမေတော်ရာအိုဝဲတော်မေတော်ရောမွေရာဖိုးဆောင်အနတော်ဘာနကောမရောင်တော်ရုံဟောနပူပတာနူပွန်ဒင်ကောဆောင်ရိုက်တေးဆိုင်ရုံတန်းဆောတော်တော်ညီရင်ကွမ်းဒေးဆာဗတိုင်းငင်တလာတော့တိုက်ခရစ်တဲပိုင်လစ်မောင်ဘရဒင်းစိမ်ကောသနိုင်းတေးကရပ်နေပြောတော်ရုံကောညီတိုင်းတလျာဟကွန်တပ်ကျင်းနေညီရင်ကွမ်းပွန်ဒင်ကောဆောင်ဟမ်ကသမ်ရာစံလုံတောင်ရာဂျာနိုဂီတာပဖော်ရီဘာဂျူမူတောကလင်းတေးတော်တောက်ကောင်စီပနန်ကရောင်းတော့ပတ်ကလင်းကရမနန်လပိုက်ကွမ်းဝိုင်းတဲ့ပါကလတ်လပိုက်ကွမ်းတတ်ဥမြင်တယ်ပွန်ဒင်ကောဆောင်တောက်ကေတီအေကွမ်ကော PDF တော့ထုံတက်လောကတော့ကတော့တော့လို့ပူပတာဘာလပိုင်ဘရကွန်ဝိုင်းတဲ့နာအရောပူပတာကောဟောင်းနိုဘရမ်ပွန်ပွန်လို့နော်တောက်ကောင်စီပနန်တော့ညီရင်ကွမ်းတေးဆာနုကွမ်းဝိုင်းတဲ့ပါကလတ်အောင်တရားပါလိကံပတ်ကွမ်းစွန်ကွမ်းကောတိုက်ခရစ်တဲမောင်ဘရတေးကရပ်ကော့ဒင်းစိမ်တော့ရာအခိုးလမုတ်ကောတောက်ကောင်စီပနန်ဟပါကလင်ကရုံနန်ဖြီလို့တော့ဘရကွန်ဝိုင်းတဲ့တော့ဘရကိတဘပေါ်ရီဘတ်ချူပတ်ပတောင်းကလေးနုကပွိုင်းနုဘုတ်ပြင်းဘရကွန်ဆန်ကောကောသာပွိုင်းလို့စတော့မတိုင်းဘဲကြုံရာတောက်ကောင်စီပနန်ဟောင်းနော်သာပွိုင်းလို့စတော့တော့ကောပိုပတတ်တော့စစကမရောက်လိုက်မန်ရုံကောမန်တန်ညတန်တလျာအကုန်ပပကျနေရင်ကွန်ပွန်းနေကောဆောင်စကိုင်လိုရာတတော်ဦးဝေတော်အတော်န်သဘာနကပရိုင်းဖနုပတောပခပရင်ရင်ကွမ်တော်တန်းနေကနုံလမိမနေတော့ကဲနေမ်ချစ်ချပလပလတ်ကောတန်းဒါလေးနေမ်ကရာသဘတ်ချရန်တန်းနေကဲဒမ်ပရာကောကလင်ကော့ချရန်လမိမနေအလိမ်ဒိုင်ပလရုံကောကဒပ်စကပနန်ဟမ်ရာနေကောကောင်စီပနန်အခွင့်ထပပိလအယိကလကာတမင်ရာကွီတောက်တော်ကောပဒုကုံထရမ်ကလုံစပလအလန်ကပလာအောပဒုကီတောက်ဖေဖော်ဝရီဘာဇူပူနေကောကုံဟကုံကောင်စီထပ်ကလင်တက်လောတမောတော်ကောကဒပ်စကပနန်စကပနန်နုတ်မေအလိုင်းဟမ်ကဲလောရာกระดับสกอปนานเกาก็กลอดจรังละมัยมะนัยละกระออดเกาเราอาปไตยเจ้านามยะโตสวักตางแนงกำลังเกดามปราในบ่มอยเตกะเล็งกอกจรังละมัยมะนัยอลิมดังโกกอกะเล็งกอกมันมาเฮงจรังไม้ตัยนงเกาสเกดาตอไอนูกอบลองปดูปวยเรากิดาวกลายจอบนาวสอกลอดฉับกะนอนอากิชิปราวปราสวักเกตแรงตะเลยละไกกอปเรงอิงกวานเปรงปองกราบกมเกาเปรงมะนัยตอกอโตตัยทมกรเรกะจานอาตังปโตกระดับละแมงกำลองกะตานูกอกองสิปนานไลลอเตายังเกอังจนัยกรงกะเลยนี่หอมแก่ลอราปดอกากุมทรามนอกากระดับสกปนานเกาฮานูเปรงปไตปกอมปราบฮากุมไตมึ PDF กุมเกา EAO ลงเฮตอกอตออะเลมอกะเมดายเปรงบอสอญุยวอดกระดับกลัมเฮมัวเกาเกชีเกตอยังเปรงบอสอญุยวอดเกเนตชักแรงตะไลอากาในมอง6เนมรงหอมแก่ลอราบระทบาสลอฮอดสวะเกทุญเตกอประวะฮากุมตจิตจาตอพอเมจับตราวกอกอมเลยีเดงกวามมะเนปดอปวยเนตตัยจมดลอเปรงเอาเทปนาตอเกาตาตอตะกะไปมองเฮกอมกลัมตอเกาအကရပ်ကောထတိုက်ပရင်မနေတရုံကောညီသေးစတော့ဟမ်ကောထံပရိုင်းဆောင်လွန်ထိုင်းဒနော်ဒီကြောင့်ဖေဆာမုံရေဒီယိုဆောင်လွန်ထိုင်းတော့ကောလမဲငုံအခွင့်နေမုံကြာလူကြိုင်စုံကောအရာနယ်ဒီပါကြုံမနေကျေကောအရာနယ်ဒီပို့ကြုံမနေပဒေါ်လပေါ့ကြာကြုံလေးကြာရာမိတာစောပေါ့တော့စမပေါ့ပို့မိကဟတ်စကောပကလန်ဆာတမန်ရာ
ឆាក់តោអ៊ូវេតោបតនថាបះនៅក៏ប្រាញ់ហនុតាំងចនងតេះឡាយសនលិបនៅបនុយប្រឡងរាវសនថ្មោកឡងកៃណែងនៅក៏ប្រឡងបតនលហោកុំកោក៏ពុតនៅហោអតៃងើតៃសនបហូកងស៊ីបណានចមោកឡកតោយីប្រឡងបតនហោដេងស្អាញ់តោសវកេតតោឡៃកោខាក់ខុយក្លៃម៉ារងតឡាបញ្ញាប្រឹងបងក្រាប់កោតឡាកំឡុំបនុយប្រឡងតោហំក៏ថាំប្រាញ់សានលនថៃដាកងលិបនុយប្រឡងរាវសនថ្មោកឡងក៏លកៃណែងនៅក៏ប្រឡងបតនលហោកុំកោក៏ពុតនៅហោនៅក៏បតបសរានបយោតមកឆងកោតឡាក៏សន្តកីប្រមេអតៃតៃសំភូកងសិបណានតោចណូលករងឋានៈក៏ដែរក៏ដបប្រេងសារានកងសិបណាដែលឡងបតៃឡោពុដូគីដោភិភោរីបាចពូអតិរាឋានៈក៏ដែរក៏ដបប្រេងសារានកងសិបណានកោពុដូតណៃរងតឡៃប្រឡងបតនពុនុយប្រឡងតោកោយ៉ាងប្រេងសមោតាលតោពុនុយតោកេណេមកោកោស្វាកេរងតឡៃរាប់ចប់អាលតោកពុពុនុយប្រឡងបតៃដេញស្អាញ់អធិកាតោមកប្រឡោះតោកោតោក្លូនណសៃណៅរងកោប៉ាលីពុដូតាំងឡៃឡងត្រាកូរ៉ាហតកូរ៉ាហៅកុំកោកពុតនុហៅតោកោចានុដៅមកក្លែងចាប់នៅតោសនលិបនូក៏ប៉ុន្នៃប្រឡងតោរាវសន្តមកឡំកោតេះឡាយអះឡោតគីប្រមេមេតោតោយរៈប្រោតតែងប្រឡងក៏ឡងប៉ុន្នៃនូក៏ដេញស្អាញក្លាក់វេចាប់ងัวក៏មិនកេះលេក្រៅនូងัวចមុតឡកោសនកៃនូក៏ប៉ុន្នៃប្រឡងតោកោតេះឡាយអះអតៃនេនតៃសំភោកងសិបណានតរងកោស្កេះដាតឡាបញ្ញាប្រេងបងក្រាប់មកតឡាកោហនុតាំងចណូនកងសិបណានតោម៉ន្នៃប្រឡងបតនហៅដេញស្អាញតោស្វាកេតតោឡាញកោខាក់ខុយក្លែងម៉ានតោតតោប្រឡងបតនហៅដេញស្អាញតោតិះក្លែងបតៃក៏វ៉ាក់ម៉ានកោហេក្លេបឡារ៉ាចាក់តោអូសងអានតោះបានកោប្រាំងតរងប្រតវរិដឹងមូនអរតបណាសានលួយពួងបានហាមកោលបៃកងស៊ីបណានតោពួងក្លក្លៃរាប់តាមកតែហ៊ូប៊ូម៉ៃតោចេកោហ៊ីម៉ូអូនម៉ងកោរ៉ាព្រេងសឹងជូហ៊ូប៊ូម៉ៃតោខ្លាំងតូនក្លែងស្យ៉ាងតាគួយរងកោញីរៀងតឡើងមកព្រេងសមុលតោហាមកោថាមរ៉ាសាងលូនបានរ៉ាអរកលាតបណាសានលួយកោពួងអសឹងជូហ៊ូប៊ូម៉ៃតោខ្លាំងតូនក្លែងតាំតាំតោតោតោកតោតោក្លែងចេកោកាយរីរ៉ានគេលលូសស្វាម៉ានតោរ៉ាអតៃកោរៀងតឡើងមកព្រេងសមុលតោកំកែក្រៅនតបណាសាអុយតោអរតវរៃកោសមុលណយ៉ាងចុសោជាកប៉ុនជូហេអូនក៏ចាំជូមកឡំតកោសឹងជូមកហ៊ូមូម៉ៃតោពូមេក្លាំងកោអធិកាសឹងជូមក W Wine កោតណាផុយតោក្លាំងកោស្កាយលូរ៉ាពូអាសឹងជូហ៊ូមូម៉ៃតោកោលបៃកងស៊ីបណានតោហោណរ៉ាប់តាក់ជាកហ៊ីម៉ូអូនម៉ងកោរ៉ាសឹងជូក្លែងម៉ងញ៉ងលឹមណូកោតោប្រកួតរៃតោកំកែចាប់ក្លែងម៉ងជាកកែរ៉េប្រៃអោតម៉ូកោសមរនីទេសាមតឡាហាំកៃលូរ៉ាស្វាយណកោប្លូនហ៊ូមូម៉ៃកោម៉ៃណកោរ៉ៃតោកោសាមកោតោដឹងណុកតោកូលីបងតោកោកុំពុកស្វាហមតោកងស៊ីបណានងៃតោកោតោសោតរ៉ាម៉ងប៉ាំប្រាញ់ញិចណាលឹមណូតោកោណេមដោយោរ៉ាតោអញមិនកាលីបោតបតោញញៃដោក្លែងប្លៃកោតោកោណេមកោស្កៃលូរ៉ាប្រេងសែងជូហ៊ូមូម៉ៃរ៉តោរ៉ៃតោក្រានតោប៉ណាន់សែវៃដោអខូរ៉េក្លងកមែតអូនជីក្លែងកាមតមេណូរ៉ាន់កៃម៉ងហ៊ូមូម៉ៃដោលូលូសោស្វាកោរ៉ាសែងជូក្លែងតោនក្លែងរ៉ាញីរេងតឡើងម៉ងប្រេងសមុតម៉ូតឡាកោក្រានតោប៉ណាន់សែវៃដោពួងរ៉ាប់តាហ៊ូមូម៉ៃតោកោជេកោហ៊ីម៉ូអូនម៉ងដោប្រកាសមុតតោកោម្នេវ៉ាឡតោតោកោតមេណូសែងជូហ៊ូមូម៉ៃដោក្លាំងក្លែងកោរ៉ាដៃចលុញកោតំរំនេះឈុំលុយអូនត្រៃណុកក្លែងម៉ាន់កោញីហាំរ៉ាប្រាណេសអាញ់តកោអូសងអានតោះបាក់កនរងតម្រិបស្លាកោដេងកូរីយ៉ាលេងជាក្លេងជាមួយប្លន់តោលតោក្លេតោណោតោក្លេនតម្រិបស្លាកោសូអោតកោឆាក់តោតោះបាក់កនរងអតៃកលានស្តាទីស្ទីតកូរីយ៉ាកុំកែមោតម្រិបស្លាកោមនីប្រែកូរីយ៉ាលេងជាមោតឡាកោលុមៃស្រុកកងៃចមោះឈីឡូប្រណាមែងងៃបែចមោកោនូសុញ្ញាចាំមោតមកឡោយោជីអាចេកោសុញ្ញាតោស្មាហពោចាំតមកឡោមកោគេតែមគេរ៉ាប្រកដើលេះគុំ OECD ហកុំរៀងពុបរីតោតាកុំកោប្រៀងបងតោរៀងតលែងប្រៀងក្របតោកោអតៃចរាណាមែងងៃបែចមោកុំកែដានកូរីយ៉ាលេងជាតោដេសូអោតតោតម្រិបស្លាកោលតោដេចណុកដេសូកោសុញ្ញាតោស្មាហសោះជីតមកឡោមធូនេមកោស្កៃឡូរ៉ាដានកូរីយ៉ាលេងជានូនហាមងិចសោនកោតំរិបស្លាកោជីក្លែងលោតោបរោះណាមងិបាចោកោលតោនំរិងស្លាកោកោបរិងឆោតតោនូក្លាំងក្លែងលោរ៉ាណៃកោដើងកំឡាំងមនីប្រែមោតឡាមកែនៅមួយតំរិបស្លាកោបានតោស្មាមោតោលុមីនៃជីកំកែសំកប៉ាលេចប៉ាងកំកោក្រែកតោកោដើងអាចតោសាញ់តោលេនៃមងរ៉ាប្រាំងដែលលក្រាអត់ទៅបរិដើងមន្តោមករូប្រាំងដែលស្អាយនៅនៃតោកោគេក្លាំងសាប់តោអត់តោរ៉ានៅទីចំភាសាមកឬទីយោសំឡេងថៃនៅកងលមេងងអភុញដេញមកចៅនៅចាញ់សងវអារ៉ៅនៅឌីបាចំនេះជ័យក៏អារ៉ៅនៅឌីពូចំនេះបដលប៉ុងចាចំលេខក៏រ៉ៅនេះដាចុះបងតសមាបពួកមីកាហាសកោបកកឡាំងសតាប់ម៉ាន់អរ៉ាជីចំភាសាមករឺទីយោសំឡេងថៃនៅកងបដមកលុយពេលបងបងក្លាកុំកោ YouTube ថាមរ៉ាន់សំឡេងថៃតកលីក្លាំងសតាប់ម៉ាន់អរ៉ា
กำลังสาวตากอลอจีจงเพซามอนรีดิโอซังลอนไทงก์ตังตรงเดอ